សៀវភៅអាននឹករឿងចាំងនឹកណានឹកណានឹកគ្រាធ្លាប់លេងប្រឡែងលោកគ្រូនិយុមិនពីណីខ្ញុំតែម្នាក់ឯងបានពួកឯងចូលហាថ្ងៃកំដរអើតែមងរៀនតែចូលចែកគ្នាតែពីភាសាការងារដែលគ្រូ